ือชีดปราณอาคนดาดเลียงกระเลียงบำพวนจัดก็ไปจัดเปียสามานลีทานสนาหาសូមគោរពជម្រាបសួរលោកអ្នកជាទីគោរពនិងជាទីមេត្រីចាកម្មវិធីមន្តស្នេហ៍សំដៀងដែលធ្វើការផ្សាយផ្ទាល់រៀងរាល់ព្រឹកថ្ងៃសៅរ៍វេលាម៉ោង 10:30 នាទីព្រឹករហូតដល់ម៉ោង1ថ្ងៃត្រង់ចាបានធ្វើមកជួបលោកអ្នកសាជាថ្មីទៀតហើយចាបាទពីមួយសប្តាហ៍ទៅមួយសប្តាហ៍ចាលឿនមែនតើចាមិនសិនមិញលោកផ្កាដាច់ទេអូលោកដាច់ខ្លាំងបាទលោកដាច់រហូតអត់មានពេលញ៉ាំបាយហើយអរគុណដល់អតិថិជនដែលបានទៅគាំទ្រនៅហាងផ្ការបស់នាងខ្ញុំចាអូនិយាយយ៉ាងសັບគ្រប់អស់ហើយណាមហូបអើយកាត់សម្លៀកបំពាក់អើយលក់ផ្កាតាមរដូវកាលមួយឆ្នាំម្ដងហ្នឹងហើយទៀតមួយឆ្នាំម្ដងហ្នឹងគួរថ្នាក់ណាមួយឆ្នាំយើងលក់ម្ដងចាបាទម្សិលមិញហ្នឹងពិសេសពិសាលណាស់ត្រូវថ្ងៃមាឃបូជាផងចាហើយនឹងថ្ងៃនៃសេចក្ដីស្រឡាញ់ចាបាទហើយពុទ្ធសាសនាគឺមានតែការផ្ដល់នៅអ្វីអ្វីគ្រប់យ៉ាងដល់ពុទ្ធបរិស័ទទាំងអស់ចាឲ្យមានសេចក្តីសុខសេចក្តីចម្រើនព្រមទាំងឲ្យមានកម្លាំងចិត្តនោះឃ្លាវឆ្លាចាមានកម្លាំងចិត្តរឹងមាំចាបាទសម្រាប់អ្វីធ្វើអ្វីត្រូវគិតឲ្យបានដិតដល់ហើយនឹងដល់ចាត្រូវហើយចាកាលពីថ្ងៃម្សិលមិញនាងខ្ញុំអបបានជូនពរដល់បងប្អូនរបស់យើងថារវល់លក់ដាច់ពេកថ្ងៃនេះអត់ធ្វើទេថ្ងៃនេះចាជូនពរឲ្យចាបងប្អូនទាំងអស់គ្នាអ្នកដែលគាត់មានសេចក្តីស្រឡាញ់ទៅលើអ្នកមានគុណឬក៏ទៅលើនរណាម្នាក់ឬក៏ទៅលើស្វាមីឬក៏ទៅលើដៃគូរបស់យើងចាសូមឲ្យបញ្ជាក់និងបង្ហាញឲ្យក៏ដូចជាលាតត្រដាងពីការស្រឡាញ់របស់យើងមិនមែនតែមួយថ្ងៃនេះទេមិនមែនតែមួយថ្ងៃពីម្សិលមិញទេគឺអស់មួយជីវិតចាការស្រឡាញ់គ្នាស្មោះត្រង់យល់ចិត្តគ្នាចាហើយក៏ដូចជាការយកចិត្តទុកដាក់ទៅលើគ្នាចាអធិស្ឋានឲ្យគ្នាទៅវិញទៅមកនោះហើយគឺបញ្ជាក់អត្ថន័យនៃសេចក្តីស្រឡាញ់របស់យើងចាជូនពរឲ្យអ្នកទាំងអស់គ្នាស្រឡាញ់គ្នាអស់មួយជីវិតចាខ្ញុំសូមផ្ញើអារម្មណ៍មួយណាចាទិញផ្កាតាមអារម្មណ៍ពីហាងនៅនាងយកចិត្តដាក់ផ្ញើជូនទស្សនិកជនទាំងអស់នៅក្នុងឱកាសដ៏ពិសេសពិសាលនេះចាហើយអរគុណគាត់ខ្លាំងមែនតើនៅឆ្នាំនេះមកគាំទ្រព្រោះថានាងខ្ញុំបោះតាម Facebook ទៅគាត់គាំទ្រខ្លាំងខុសពីឆ្នាំមុនឆ្នាំមុននឹកអត់ទាន់ឃើញទេឆ្នាំមុនអត់ទាន់លេង Facebook អស់ប៉ុន្តែសូមជម្រាបជូនផងថា Facebook របស់នាងខ្ញុំមានតែមួយគត់ចាឲ្យមានអ្នកគាត់ឈ្មោះអីប្រាប់ទស្សនិកជនឲ្យដឹងផងចា Facebook របស់នាងខ្ញុំយកចិនដាបាទ Facebook របស់ខ្ញុំហ្នឹងឥតសេដ្ឋាចាយកចិនដាឲ្យមានអ្នកខ្លះនាងខ្ញុំគាត់ជា Fan របស់នាងខ្ញុំដែលគាត់បង្កើតតែប៉ុន្តែនាងខ្ញុំអត់ដឹងថាគាត់ជាអ្នកណាគាត់បានបង្ហោះពីរឿងការលក់ឆ្នាំពីការលក់ថ្នាំសម្រាប់ឈ្មោះយ៉ាងចាននៅក្នុងមួយបន្ទះ15ដុល្លារហ៊ានធានាថាទទួលទានទៅស្រកទម្ងន់ក្នុងមួយបន្ទះអស់3គីឡូយើងអត់ដឹងអ្នកណាទេហើយនាងខ្ញុំអត់ដឹងអ្នកណាហើយដាក់ថាមានលក់នៅហាងរបស់នាងខ្ញុំហើយតាក់ទងលេខទូរស័ព្ទផ្សំមិញភ្ញៀវគាត់មករកហាងនាងខ្ញុំដែរគាត់ថាមកសុំជួបអ្នកនាងយកចិនដាព្រោះថាត្រូវការទិញថ្នាំបាទចាអញ្ចឹងប្រាប់អ្នកបោះហ្នឹងផងមិនមានថ្នាំយកមកដាក់មកលក់ជូនទៀតចាអត់ប្រសិនជាថ្នាំហ្នឹងមិនប៉ះពាល់អត់សុខភាពយើងចេះជួយគាត់ហើយយើងក៏អត់ដឹងថាថ្នាំហ្នឹងវាមានបញ្ហាអីបើសិនទៅទូទានទៅចាអរគុណអ្នកដែលគាត់បង្កើតเพจឲ្យនាងខ្ញុំគាត់លេងឲ្យនាងខ្ញុំមកបំណងល្អប៉ុន្តែនៅចំណុចណាមួយដែលជាមិនមែនបំណងល្អសូមកុំដាក់បន្តទៀតដូចជាការលក់ថ្នាំឬក៏ការអំពាវនាវធ្វើអ្វីមួយទៀតចាគឺតាក់ទងទៅនឹងរឿងនយោបាយខ្លះមួយចំនួនដែលគាត់បានបង្ហាញតាមអត្ថន័យទាំងនោះផងដែរចាំចាំតែមកកាលពីយុទ្ធនាការចាស្នាបោះឆ្នោតទៅណាយើង3នាក់ថតជាមួយអាមួយមិនអញ្ចឹងណាចាគឺកាលនោះយើងស្លៀកសម្លៀកបំពាក់របស់គណៈបព្វជិជននិយាយចំចេះចាស្រាប់គណៈបខ្ញុំអត់ដឹងអ្នកណាទេគណៈបព្វជិជនក៏ដូរពណ៌ខោអាវយើងចាដូរយ៉ាងស្អាតប៉ុន្តែសំនាងមានដៃអាវនៅនឹងយកជាណានៅសល់ពណ៌បន្តិចចាដូរអត់អស់អេកុំធ្វើអញ្ចឹងបាទបច្ចេកវិទ្យាទំនើបសូមកុំធ្វើអញ្ចឹងបាទដូចនាងយុគជាណាបានជំរាបជូនអញ្ចឹង Facebook របស់នាងច
ចណ្ដាគឺយកចណ្ដាចាហើយ Facebook របស់ខ្ញុំគឺអិតសេថាចាមានអ្នកតែគាត់មានអ្នកលួចបង្កើតគាត់ដាក់ឈ្មោះដូចគ្នាចឹងឥឡូវយើងប្រាប់ចឹងទៅសាធិអ្នកយើងហ្នឹងគាត់យកឈ្មោះយើងទៅសេរស្រួលស្ងអីហ្នឹងចាហើយ Facebook របស់នាងខ្ញុំអត់មានបង្ហោះអ្វីក្រៅពីសម្លៀកបំពាក់ឬក៏ពីសកម្មភាពនៅក្នុងការធ្វើការទេតកតនទៅនឹងអត្តន័យផ្សេងចានាងខ្ញុំមិនទទួលការខុសត្រូវទេព្រោះថាមិនមែនជាពាក្យពេចន៍ដែលនាងខ្ញុំបានធ្វើឡើង Facebook របស់នាងយកចណ្ដាគឺម៉ូតសម្លៀកបំពាក់ចាដល់កាលអីលក់នឹងចាមហោបអត់អត់ស្អីមកហើយនៅមហោបហាងស្លឹកចាហាងអីរបស់នាងខ្ញុំតាក់ទងតែប៉ុណ្្នឹងទេហើយ Facebook ខ្ញុំមានតែខ្ញុំពុនខ្ញុំឲ្យកូនខ្ញុំទេអត់មានអីទាំងអស់បាទព្រោះថាចង្ការពេលខ្លះបងប្អូនរបស់យើងក៏អត់បានដឹងពីព័ត៌មាននេះគាត់អាចមានការយល់ច្រឡំក៏ថាអ្នកនាងយកចណ្ដាមិនបានប្រហោះពីរឿងនេះរឿងនោះមិនល្អអញ្ចឹងអ្នកនាងយកចណ្ដាគឺគាត់មានគោលបំណងអ្វីអញ្ចឹងទៅអ្នកខ្លះក៏អត់យល់ចានាងខ្ញុំប្រកាសញយដងឲ្យពីតាក់ទងទៅនឹង Facebook របស់ខ្ញុំចាបាទរឿង Facebook របស់នាងយកចណ្ដាចាជាការពិតបាទគាត់បកកើតគាត់ប្រហោះយកគាត់យករូបយើងឲ្យទៅដូរពណ៌សម្លៀកបំពាក់យើងឲ្យគាត់ទៅសេរអីណាអូសទាញទៀតចាអញ្ចឹងធ្វើឲ្យមតិសាធារណៈជាពិសេសគឺអ្នក Facebook ទាំងឡាយចាគាត់មានការយល់ច្រឡំដូចរឿងមួយចំនួនតកតងនឹងខ្ញុំបានអញ្ចឹងណាចាគាត់ឃើញចំណុចមួយដែលមិនមែនជាការពិតផងគាត់ផុសពុបគាត់ជេរយើងឲ្យអ្នកបន្តទៅទីហ្នឹងនឹងចេះរឿងខ្នាក់ខ្នាំងចិត្តជាមួយខ្ញុំតិចអញ្ចឹងគាត់ឃើញរូបហ្នឹងប្រហោះហើយបន្ថែមពាក្យពេចន៍យ៉ាងនេះយ៉ាងជឿក្បាលតែម្ដងចាមានអ្នកខ្លះរហូតដល់គេប្រកាន់នាងខ្ញុំទេលោកសិដ្ឋាបាទមានអ្នកខ្លះគេមាន Facebook របស់គេគេចុះទៅចែកអំណោយបាទហើយនាងខ្ញុំអត់ជាអ្នកដឹងទេហើយគេយកសកម្មភាពហ្នឹងទៅ share នៅក្នុង Facebook របស់នាងខ្ញុំដែលគេប្រកាសលេងហើយគេថានាងខ្ញុំជាអ្នករៀបចំអញ្ចឹងអ្នកអត់ដឹងគេថាអ្នកនាងយកចិនដាកម្មវិធីរបស់គេមកយកទៅអួតថារបស់ខ្លួនឯងចាសូមអភ័យទោសផងព្រោះថាអ្នកនាងយកចិនដាជាមនុស្សសប្បុរសមកយូរហើយអញ្ចឹងអត់ចុះចិត្តលួចរបស់គេថាជារបស់ខ្លួនឯងទេបាទបច្ចេកវិទ្យាឥឡូវនេះទំនើបមែនទែនបាទប៉ុន្តែសូមឲ្យអ្នកប្រើបច្ចេកវិទ្យាដ៏ទំនើបនោះឈរលើសតិសម្បញ្ញៈចាបាទឈរលើឧត្តមគតិរបស់ខ្លួនកុំបៀតបៀនកុំឲ្យមានការប៉ះពាល់ដល់អ្នកដទៃឬក៏ប្រើឈ្មោះរបស់គេដើម្បីផលប្រយោជន៍របស់ខ្លួនត្រូវហើយបាទចា៎បាទអរគុណបាទលោកអ្នកកំពុងទស្សនាកម្មវិធីមុនស្នេហ៍សំនៀងដែលនៅក្នុងវគ្គនេះបានទទួលការសហការឧបត្ថម្ភអំពីតែបូតុលសូលស្រុសជាប្រភេទតែម្លិះធម្មជាតិ 100% ជួយស្រួលចង្វាក់បេះដូងនិងខួរក្បាលកម្ចាត់ខ្លាញ់នៅក្នុងសរសៃឈាមធ្វើឲ្យអារម្មណ៍ស្រស់ថ្លាมันមានលីពណ៌និងសារធាតុគីមីអាចពិសាបានគ្រប់វ័យនៅក្នុងនោះខ្ញុំបានសូមជម្រាបជូនដល់ទូរទស្សនិកជនបានជ្រាបផងដែរថាកម្មវិធី1នាទីដើម្បីឈ្នះបាទគឺមានធ្វើការចាក់ផ្សាយដែលផលិតឡើងដោយផលិតករខ្មែរយើងតាមកញ្ចក់ទូរទស្សន៍ CTN ប្រទុយជាវិធីករផងបាទលោកអ្នកនឹងបានទទួលស្ដាប់នៅបទចម្រៀងបន្តបន្ទាប់ចានៅក្នុងកម្មវិធីមុនស្នេហ៍សំនៀងចា៣បទដំបូងនេះគឺជាការបកស្រាយដោយកញ្ញាយងច័ន្ទកណិការតាមរយៈបទអោប្រុសសំឡាញ់ចិត្តនិងបទទី2សំនៀងរបស់អ្នកនាងមិត្តវណ្ណាស្នេហ៍ប្រុសមីយានិងបទទី3សំនៀងរបស់នាយលេតេចាភូមិតេលីតេលេតេតេលីលេតេរឿងអីបាននិយាយកលាស់ទៅហើយមិនខុសហើយមិនអោយខុសហើយកលាស់ខ្ញុំនិយាយត្រឡប់មកខុសហើយតេឡេលេតេលេតេចាតាមរយៈបទចាភូមិលវីកោះដាច់ចាបាទដូច្នេះសូមតាមដានទស្សនានៅបទចម្រៀង3បទដំបូងពីកម្មវិធីដូចតទៅyeah
អរគុណច្រើនចាជួបគ្នាបាត់ក្រោយទៀតអរគុណសូមជម្រាបសួរពុកម៉ែបងប្អូននៅទីនេះក៏ដូចជាតាមគ្រាឋានផងដែរចាសូមជួបខ្ញុំនៅបតក្រោយចាសូមអរគុណច្រើន
ាកងដាច់បងឆ្លងទូកទៅញាតផៅសណ្ដានរាំងទាំងស្រងស្រាយកំឡុងក្រមុំរាក់ទាំងរូរាយពេញពូតាជាចោមសួរសុកទុកចំប៉ាកងដាច់បងគួចប្រត់តែពត់ណាត្រងរៀមស្ទើរស្លុតព្រមសំផងមុខសំបល់ស្រអាសាច់ណានប្រលុកដាយស្ពានអូតនងជួយធ្វើសាំងសៃរឿងខ្ញុំមកនឹងស្រីអ្នកកុំបរិយាជួយលាក់អាយាចិត្តកុំអោយខ្ចោចាបាទនេះមុខនឹងបែកកាបងគេមិនលក់ព្រោះនឹងប្រាំប្រៃដល់វងផែនត្រាសូសៀមក្តាកៃស្រីត្បាញក្រមាបងអន់កែសាថ្ងៃណាជួបទៀតណាជួយធ្វើសាំងសៃរឿងខ្ញុំមកនឹងស្រីអ្នកកុំបរិយាជួយលាក់អាយាចិត្តកុំអោយខ្ចោចចាបាទអ្នកទីមុខនឹងបែកកាមិនលក់ព្រងនឹកប្រំប្រៃនៅតែស្រមៃដល់វងផែនត្រាសូសៀមក្តាកៃស្រីត្បាញក្រមាបងអូនជាសាថ្ងៃណាជួបទៀតណាបាទសូមអរគុណជួបគ្នានៅបាត់ក្រោយបាទសូមអរគុណនៅពេលនេះសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ